โอเคអ្នកទាំងអស់គ្នាថ្ងៃនេះនិយាយពីអ অপ សិននៅលើ Facebook មួយទៀតគឺការ share ជា public ឧទានเนี่ยលុប online ឧទានเนี่ยលុបទូរស័ព្ទចឹងហ៎โอเคគាត់និយាយថានៅទាំងអស់គ្នា share ជា public ចំនួន10ដងបានទទួលបានទូរស័ព្ទបញ្ចូលតម្លៃ90%โอเคអញ្ចឹងអ្នកទាំងអស់គ្នា share បើ share ធម្មតាចុចលើ share នេះជាទូទៅអានេះផុសខ្ញុំវាលូត public ស្រាប់ ន <laughs> okay. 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 េះខាងលើនេះខាងស្ដាមនេះអូខេបើជាទូទៅបើអ្នកទាំងអស់គ្នាអត់ទាន់បដោទេគឺវា load ឲ្យក្រោមនេះ friend អញ្ចឹង share មួយក៏អត់ចេញ public ដែរ share ទៅចូលតែ friend ទេអញ្ចឹងដាក់លុអត់លុឲ្យយើងកុំបន្ទោគាត់អូខេបើស្អាតតែយើង share ជា friend យើងថាយើង share ហើយ share ហើយអូខេគេឃើញហើយតែប៉ាត់ឃើញនឹងឃើញតែ friend របស់យើងទេ share ជា public គឺយើងត្រូវដកខាងស្ដាមហ្នឹងតែដាក់រូបផេនដែរអូខេ អញ្ចឹងដាក់រូបផេនដៃហើយយើងចុច share now នេះមកឬក៏ថា share អីបន្ថែមទៀតស្រេចចិត្តឧទាហរណ៍គេឲ្យ share អមគេហៅថា hashtag hashtag ហ្នឹងគឺត្រង់ជ្រ وق អ្នកទាំងអស់គ្នាកុំទៅឆ្ងោកឧទាហរណ៍គេឲ្យ share គេថា hashtag ដាក់ថា phone shop អីចឹងមកអញ្ចឹងយើង share ដាក់ត្រង់ជ្រ وق ហើយ share ឈ្មោះដែលគេឲ្យដាក់ហ្នឹងមកអូខេហ្នឹងប៉ុណ្ណឹងមកគឺវានឹងចេញអក្សរពួកខ្មៅទៅយើងខុសទៅអូខេ អញ្ច okay. um, <laughs> ឹងខ្ញុំអត់សារទេវិកោជាឧទាហរណ៍ខ្ញុំអូខេអញ្ចឹងអរគុណសម្រាប់ការតាមដានទស្សនានេះជាចំណេះដងក្រោយមួយអូខេបើមានចម្ងល់អីអាចទំនាក់ទំនងមកខ្ញុំបានលីងសូស셜មីឌារបស់ខ្ញុំនៅខាងក្រោម description នឹងគឺមាន Telegram Instagram Facebook okay. Facebook Page អូខេតើតើមួយណាក៏បានដែរតែ Telegram ខ្ញុំឆ្លើយតបឆាប់រហ័សជាងអូខេសម្រាប់ប៉ុណ្ណឹងអញ្ចឹង បាទចောင်းបានចំណេះដឹងថ្មីថ្មីអឹមជារៀងរហូតអញ្ចឹងអ្នកទាំងអស់គ្នាអាចចុច Subscribe ខ្ញុំម្នាក់មួយបានអូខេ